ក្រោយពីទទួលបានដំណឹងថាលោកឪប្រាក់គុណធម្មបាលាវដែលជាអ្នកប្រាជ្ញផ្នែកភាសាបាលីបានទទួលអនិច្ចធម្មក្នុងប្រជញ្ញមយុ96ប្រវត្តិសាស្ត្រលោកអ្នកសប្បុរសចិត្តមេត្រីនៅថ្ងៃពុធ 2ខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី28ខែមេសាឆ្នាំ2021ក្រោយពីទទួលបានដំណឹងថាលោកឪប្រាក់គុណធម្មបាលាវដែលជាអ្នកប្រាជ្ញផ្នែកភាសាបាលីបានទទួលអនិច្ចធម្មក្នុងប្រជញ្ញមយុ96ប្រវត្តិសាស្ត្រកាលពីវេលាម៉ោង15និង30នាទីថ្ងៃច័ន្ទ15កើតខែពិសាឆ្នាំឆ្លូវ ត្រីស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី26ខែមេសាឆ្នាំ2021ប្រធមមីលង្ការមុនីច័ន្ទសុជុនជាព្រះគ្រូចៅអធិការវត្តព្រះសង្ឃនិងពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យឃុំបោះស្បូវស្រុកពណេប្រះមានសេចក្តីតក់ស្លុតសោកស្ដាយចំពោះការបាត់បង់ធនធានដ៏សំខាន់ផ្នែកភាសាបាលីក្នុងប្រទេសកម្ពុជាសូមលោកអើ និមន្តទៅកាន់សុគតិភពកំបីអខានឡាយគួររំលឹកផងដែរថាលោកអើប្រាក់ខុនជាអ្នកប្រាជ្ញក្នុងព្រះពុទ្ធសាសនាមួយរូបដែលមានស្រុកកំណើតនៅខេត្តតាកែវលោកអើប្រសូតនៅថ្ងៃទី5ខែមីនាឆ្នាំ1906ក្នុងគ្រួសារកសិករលោកអើប្រាក់ខុនបានបន្សល់នៅស្នាមប្រហ័យយ៉ាងច្រើនជាអណែកជាពិសេសការរៀបរៀងសៀវភៅធម៌សៀវភៅភាសាបាលីការសរសេរចម្លងឡើងវិញនៅសៀវភៅវេស្សន្តរចិត្តដក នឹងការថតជាសំឡេងបកប្រែកម្ពីធម្មបណ្ឌបតកថាក្រៅពីនេះលោកអើក៏បានចំណាយថវិកាកសាងសមិទ្ធផលផ្សេងៗតាមបណ្ដាវត្តមួយចំនួនក្នុងនោះក៏មានសាខាពុទ្ធិកសកលវិទ្យាល័យព្រះសែននរីខេត្តបាត់ដំបងផងដែរដោយការខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយកម្លាំងចិត្តលោកអើប្រាក់ខុនបានទទួលនៅការគោរពនិងការកោតសរសើរយ៉ាងក្រៃលែងអំពីសំណាក់ថ្នាក់ដឹកនាំព្រះសង្ឃគ្រហស្ថ ជាពិសេសសកុនដែលធ្លាប់បានទទួលចំណេះដឹងអំពីលោកអ៊ើរហូតទទួលបានងារកិត្តិយសថាកិត្តិបណ្ឌិតភាសាបាលីហើយក្នុងជីវិតចុងក្រោយរបស់លោកអ៊ើរប្រាក់ខុនបានសម្រេចចិត្តបួសសន្សំមគ្គផលម្ដងទៀតក្នុងវត្តអាស្រមព្រះកនកត់ក្រុងបាត់ដំបងដោយឡែកនៅក្នុងថ្ងៃនេះព្រះគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បាននិមន្តមកដល់រាជធានីភ្នំពេញហើយនាព្រឹកនេះដោយទទួលបានការត្រួតពិនិត្យយ៉ាងល្អិតល្អន់ អំពីសំណាក់អាជ្ញាធរដើម្បីធានាបាននៃការរីករាលដាលជំងឺកូវីដ-19 ហើយបើទោះបីជាព្រះអង្គគ្រូបាននិមន្តទៅកាន់សហរដ្ឋអាមេរិកក្តីក៏សកម្មភាពក្នុងវត្តនៅតែសកម្មដដែលទាំងវិស័យផ្សព្វផ្សាយព្រះធម៌វិស័យអប់រំនិងវិស័យកសាងសំណង់នានាដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតី កសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ25000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នា ជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពោ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ